បាទហេឡូឥឡូវពីរតែមួយវិជាអឺជីបានផងអីបាទថានេះអីបាយមួយតាដងដើរជន់នេះទៅស្កតបាយតលែកវាចុះសិនញ៉ាចាប់ទុកនោះឯងទុកនោះឯងចាំស្កតទេតលែកសិនខ្ញុំគិតស្កតឆប់ញ៉ាំបាយទៀតទៅទៅយកវាឲ្យថ្មីមកខំស្កតអឺបាយរកបាយបាទបាយណាអ៊ីនតកៅអូប៉ាប៉ាអាចុះអាខ្វៃកដាប់ដៃអូស្ទេ